វត្តិសាស្ត្រ លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រី ប្រវត្តិសាស្ត្រស្ដីអំពីការកកើតសន្តតិវង្សខ្មែរដំបូង មានប្រភពមកពីអ្នកដំណើរជាជនជាតិចិន ដែលបានមកដល់ដែនដីកោះនេះនាសម័យកាលនោះ ហើយបានកត់ត្រាទុក។ ហេតុដូច្នេះហើយ បានជាឈ្មោះមនុស្ស ឬទីតាំងមានសូរសៀងស្រដៀងចិន ដូចជាព្រះរាជាខ្មែរទី 1 និងព្រះជាយារបស់ព្រះអង្គ មានព្រះនាមថាព្រះបាទហ៊ុនទៀន និងព្រះនាងលីវយី ហើយឈ្មោះនគរជានគរហ្វូណន ឬចេនឡាជាដើម។ បាទ ជាបន្តទៅទៀតនេះ លោកជុនច័ន្ទបុតសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរនាសម័យអាណាចក្រភ្នំ។ ទឹកដីនៅតាមដងទន្លេមេគង្គភាគខាងក្រោម និងនៅក្នុងដែនដីសណ្ដនៃទន្លេនេះ បានត្រូវពួកខ្មែរមួយក្រុមដែលមានជំនឿទៅលើសត្វនាគ ឬដែលជឿថាបុព្វបុរសដូនតារបស់ខ្លួនមានអម្បូរមកពីពូជនាគ រស់នៅតាំងពីយូរលង់ណាស់មកហើយ។ ឯកសារចិនរបស់លោកកាំងថៃ ដែលបានមកទស្សនានគរភ្នំនៅពាក់កណ្ដាលសតវត្សទី 3 នៃគ្រិស្តសករាជ បានរៀបរាប់ថា ប្រហែលជាក្នុងឆ្នាំ 50 នៃគ្រិស្តសករាជ មានជនជាតិឥណ្ឌាជាព្រាហ្មណ៍ម្នាក់ឈ្មោះហ៊ុនទៀន បានធ្វើដំណើរពីប្រទេសឥណ្ឌាតាមកោះខាងត្បូងមកអាណាចក្រភ្នំ។ ហេតុដែលបណ្ដាលឲ្យព្រាហ្មណ៍ហ៊ុនទៀនធ្វើដំណើរមកកាន់នគរភ្នំនេះ ព្រោះយប់មួយព្រះបាទហ៊ុនទៀនបានយល់សប្តិឃើញថា ទេវតាដែលបីបាច់ថែរក្សាព្រះអង្គ បានធ្វើអំណោយធ្នូទឹកមួយដល់ព្រះអង្គ ហើយបញ្ជាឲ្យព្រះអង្គឡើងជិះសំពៅដ៏ធំមួយ។ លោកកាំងថៃក៏រៀបរាប់បន្តថា លុះព្រឹកឡើង ព្រះអង្គក៏ធ្វើដំណើរទៅកាន់ទេវដ្ឋានដើម្បីធ្វើសក្ការៈបូជា ស្រាប់តែបានឃើញធ្នូទឹកនោះដូចសុបិនមែន។ ដោយសុបិនឈុតដូច្នេះ ព្រះអង្គក៏ធ្វើដំណើរតាមសមុទ្រទៅកាន់អាណាចក្រភ្នំ តាមការណែនាំរបស់ទេវតាក្នុងការយល់សប្តិនោះ។ មកដល់នគរភ្នំ ព្រះអង្គបានពើបប្រយុទ្ធជាមួយរាជិនីនៃរដ្ឋនេះ ដែលលោកកាំងថៃសរសេរថាមានព្រះនាមថាព្រះនាងលីវយី។ លោកបន្តថា ព្រះនាងលីវយីបាននាំកម្លាំងទ័ពមកវាយលុកលើសំពៅរបស់ព្រះបាទហ៊ុនទៀនមុន ក៏ប៉ុន្តែដោយឫទ្ធានុភាពធ្នូទឹករបស់ព្រះបាទហ៊ុនទៀន ព្រះអង្គក៏បានទទួលជ័យជំនះលើព្រះនាងលីវយីដែលជាម្ចាស់ស្រុក ដោយព្រះអង្គបានបាញ់សំពៅព្រះនាងឲ្យធ្លាយពីម្ខាងទៅម្ខាង។ ដោយឃើញព្រះបាទហ៊ុនទៀនមានឫទ្ធិខ្លាំងពូកែដូច្នោះ ព្រះនាងលីវយីក៏ព្រមចាញ់ព្រះអង្គ ហើយព្រះអង្គក៏បានរៀបអភិសេកព្រះនាងជាអគ្គមហេសីតាំងពីពេលនោះមក។ ប្រភពមួយទៀតដែលរៀបរាប់ពីព្រឹត្តិការណ៍នេះដែរ គឺសិលាចារឹកចាមនៅមីសឺន គ្រិស្តសករាជ 668 បានឲ្យដឹងថា ព្រះបាទហ៊ុនទៀនដែលចិនហៅនោះឈ្មោះកៅឌិន ឯព្រះនាងលីវយីវិញ គឺមានព្រះនាមថាព្រះនាងសោមាកូនព្រះច័ន្ទ។ ចំណែកឯខាងព្រះរាជពង្សាវតានៃព្រះរាជាណាចក្រកម្ពុជាវិញ បានហៅព្រះនាមស្ដេចនោះថាព្រះថោងនិងនាងនាគ ដែលបានបន្សល់ទុកនូវកេរដំណែលទំនៀមទម្លាប់ប្រពៃណីជាច្រើនឲ្យជីវភាពសង្គមខ្មែររហូតមកដល់សព្វថ្ងៃនេះ។ ដូច្នេះរួមសេចក្តីមក គឺព្រះបាទហ៊ុនទៀនឬកៅឌិនឬព្រះថោង និងព្រះនាងលីវយីឬព្រះនាងសោមាកូនព្រះច័ន្ទឬនាងនាគនេះហើយ ដែលជាអ្នកបានកសាងឡើងនៅសន្តតិវង្សឬរាជវង្សខ្មែរជាដំបូងគេបង្អស់នោះ។ ម្យ៉ាងទៀត គឺពេលនោះហើយដែលព្រះថោងឬកៅឌិនឬហ៊ុនទៀនដែលជាជាតិឥណ្ឌា បាននាំមកនៅទំនៀមទម្លាប់ប្រពៃណីផ្សេងៗពីប្រទេសឥណ្ឌា មានសាសនា ភាសា អ្នកប្រាជ្ញ អក្សរសាស្ត្រ ច្បាប់ទម្លាប់ផ្សេងៗ ពិសេសគឺរបៀបរៀបចំឬគំនិតដឹកនាំតាមបែបរាជាធិបតេយ្យ មកបន្ថែមឲ្យ ឬបញ្ចូលគ្នានឹងអ្វីៗដែលសង្គមខ្មែរមានរួចទៅហើយ ដូចជាជំនឿលើព្រលឹងដូនតា គោរពមេបាអារក្សអ្នកតា និងលទ្ធិមាតាធិបតេយ្យយកមេជាធំ ដែលជាហេតុធ្វើឲ្យសង្គមខ្មែរក្នុងសម័យនោះមានការរីកចម្រើនយ៉ាងឆាប់រហ័សបំផុត។ ចំពោះឈ្មោះនគរវិញ គឺប្រហែលពីពេលនោះមកហើយដែលមានឈ្មោះថានគរភ្នំ ព្រោះតាមឯកសារចិនបាននិយាយច្បាស់ថា អធិរាជអាណាចក្រភ្នំមានឋរន្តននាមថាគូឡុង គឺក្រុង ដែលសព្វថ្ងៃមានន័យថាស្ដេចសោយរាជ។ ម្យ៉ាងទៀត តាមការនិយមរបស់ជនជាតិចិន ដែលគេប្រើឈ្មោះឬពាក្យតែមួយសម្រាប់សម្គាល់ប្រទេសផង ប្រជារាស្ត្រមួយផង រាជធានីផង ឬក៏ឋានន្តរនាមរបស់អ្នកដឹកនាំផង។ ដូច្នេះពាក្យថាហ្វូណន ប្រហែលជាចិនហៅតាមឋានន្តរនាមព្រះចៅអធិរាជក្រុងវនំ ហើយហ្វូណននេះគឺជាសំនៀងចិននៃពាក្យវនំឬភ្នំរបស់ខ្មែរនេះឯង។ ឯការដែលអធិរាជអាណាចក្រភ្នំមានឋានន្តរនាមក្រុងភ្នំដូច្នេះ គឺប្រហែលជាមកពីភ្នំជាទីកន្លែងដែលអធិរាជឡើងទៅជួបនឹងព្រះឥសូរ។ ឯកសារចិនបានរៀបរាប់ថា ព្រះអាទិទេពយាងចុះពីលើភ្នំម៉តាន់ជាញឹកញាប់ ហើយព្រះអង្គបានយកទីនោះដើម្បីបញ្ចេញមហិទ្ធិឫទ្ធិរបស់ព្រះអង្គ។ ព្រះចៅអធិរាជទាំងឡាយបានទទួលនូវពរជ័យពីព្រះអង្គ ហើយប្រជារាស្ត្រក៏បានសុខចម្រើនដោយសារសកម្មភាពនោះផងដែរ។ ចំណែកឯខាងរាជធានីនៃអាណាចក្រភ្នំវិញ មានឈ្មោះថាវិទ្យាធបុរៈ ប្រហែលជាស្ថិតនៅម្ដុំបាភ្នំ មានចម្ងាយ200គីឡូម៉ែត្រពីសមុទ្រ។ អើយខ្ញុំមកហើយអពីអើនាយអើយដល់ជាយ៉ាអរអើយបង។ ការបង្កើតរាជវង្សដំបូង មកហើយអពីអើនាយអើយដល់ជាយ៉ាតរអើយបង សំផ្លូវហើយឲ្យចូលបងអើយចង់ចូលពីអ្នកស្នងរាជតពីព្រះបាទកៅណ្ឌិន គឺជាកូនចៅរបស់ព្រះអង្គ ក្នុងនោះមានព្រះបាទហ៊ុនផានហួង ដែលជាព្រះរាជាមួយអង្គខ្លាំងពូកែ មានកលល្បិចក្នុងការធ្វើសង្គ្រាមពង្រឹងអំណាចកណ្ដាល ហើយវាយពង្រីកអាណាចក្រឲ្យធំទូលាយ។ ស្ដេចអង្គនេះបានសោយទីវង្គតក្នុងព្រះជន្ម90ព្រះវស្សា នៅដើមសតវត្សទី3នៃគ្រិស្តសករាជ។ ព្រះរាជបុត្ររបស់ព្រះអង្គ ដែលអ្នកនិពន្ធចិនថាមានព្រះនាមថាប៉ានប៉ាន ត្រូវជ្រើសតាំងឲ្យឡើងស្នងរាជបន្តពីព្រះអង្គ ក៏ប៉ុន្តែព្រះរាជាអង្គថ្មីនេះបានប្រគល់កិច្ចការរដ្ឋទាំងអស់ទៅឲ្យមេតបម្នាក់ឈ្មោះស្រីមេរៈមើលកិច្ចការជំនួស។ ព្រះអង្គសោយរាជបានតែ3ឆ្នាំក៏សុគតទៅ។ ពួកនាម៉ឺនសពមុខមន្ត្រីក៏ជ្រើសរើសមេតបស្រីមេរៈឲ្យឡើងសោយរាជ។ ជាទូទៅព្រះរាជាខ្មែរតែងមានព្រះនាម3 គឺព្រះនាមកំណើត ព្រះនាមគ្រងរាជ និងព្រះមរណនាម ដែលជាព្រះនាមពេលដែលព្រះអង្គសុគតទៅ។ ព្រះអង្គស្រីមេរៈគឺជាព្រះរាជាខ្មែរដំបូងបំផុត ដែលយកព្រះនាមវរ្ម័ន ដែលមានន័យថាអ្នកការពារ មកប្រើដំបូងបង្អស់ ហើយព្រះនាមវរ្ម័ននេះបានត្រូវព្រះមហាក្សត្រខ្មែរទ្រង់ប្រើប្រាស់ជារៀងរហូត លុះត្រាដល់ពេលដែលបដិវត្តនយោបាយនិងសាសនារបស់នាយត្រសក់ផ្អែមកើតមានឡើង។ ព្រះបាទស្រីមេរៈជាស្ដេចសឹកដ៏ខ្លាំងពូកែ។ ព្រះអង្គបានធ្វើសង្គ្រាមតាមផ្លូវគោកផង តាមផ្លូវទឹកផង ហើយពង្រឹងអំណាចរបស់ព្រះអង្គលើដែនដីភាគខាងក្រោម កម្ពុជាក្រោមសព្វថ្ងៃ លើភាគកណ្ដាលនៃទន្លេមេគង្គ ហើយរឹបដាក់ជាចំណុះនៅរដ្ឋតូចៗនៅភាគខាងជើងជ្រោយម៉ាឡាយូ ដើម្បីត្រួតពិនិត្យលើផ្លូវគោក និងទីសំចតទាំងឡាយចន្លោះឈូងសមុទ្របឹងហ្គាល់ និងឈូងសមុទ្រសៀម។ ព្រះអង្គទ្រង់សោយទីវង្គតក្នុងពេលដែលទ្រង់បំពេញបេសកកម្មមួយនៅប្រទេសម៉ាឡេស៊ី។ ក្មួយរបស់ព្រះអង្គព្រះនាមហ្វានឆាន ដែលប្រហែលជាមានព្រះនាមក្នុងរាជថាធរណិនវរ្ម័ន បានជ្រែករាជដោយបានធ្វើគុតរាជទាយាទ គឺព្រះរាជបុត្រច្បងរបស់ព្រះបាទស្រីមេរៈ ហើយឡើងសោយរាជខ្លួនឯង។ ព្រះអង្គសោយរាជបានរយៈពេល20ឆ្នាំ។ ក្នុងរាជរបស់ព្រះអង្គ ព្រះអង្គបានរឹតចំណងការទូតជាមួយនឹងរាជវង្សឥណ្ឌាមរុនដាក់។ នៅឆ្នាំ243 ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិន ដើម្បីនាំដង្វាយជាអ្នកភ្លេង និងផលិតផលផ្សេងផ្សេងទៅថ្វាយស្ដេចក្រុងចិន។ គឺនៅក្នុងរាជព្រះអង្គហ្វានឆាននេះហើយ ដែលគេបានសាងសិលាចារឹកខ្មែរដែលចាស់ជាងគេជាភាសាសំស្ក្រឹត ក្នុងដែនសមណរដ្ឋមួយរបស់អាណាចក្រភ្នំ។ សិលាចារឹកនេះត្រូវបានគេរកឃើញនៅរមណីយដ្ឋានវូកាញ់ ក្នុងតំបន់ញ៉ាត្រាង ប្រទេសវៀតណាមសព្វថ្ងៃ។ ប្រហែលជានៅក្នុងឆ្នាំ250 ព្រះអង្គហ្វានឆានត្រូវធ្វើគុតដោយព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមេរៈ ដោយយកលេសថាសងសឹក។ មេទ័ពម្នាក់របស់ព្រះអង្គហ្វានឆានមានឈ្មោះថាអសុច័យ ដែលតាមឯកសារចិនថាឈ្មោះស៊ីយុនហ្វាន់ស៊ីយុន គឺព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមេរៈ ហើយប្រកាសខ្លួនឡើងសោយរាជជាក្រុងវនំ។ ព្រះបាទហ្វាន់ស៊ីយុនជាព្រះរាជាដែលស្រឡាញ់សន្តិភាព ទ្រង់យកព្រះទ័យទុកដាក់នឹងព្រះរាជភារកិច្ចរបស់ព្រះអង្គយ៉ាងខ្លាំង។ ដើម្បីរក្សាកិត្យានុភាព ព្រះអង្គបានប្រើប្រាស់ការទូតច្រើនជាងកម្លាំងទ័ព។ ព្រះអង្គទ្រង់រក្សាចំណងទាក់ទងជាប្រក្រតីជាមួយព្រះរាជវាំងមរុនដាក់នៃប្រទេសឥណ្ឌា។ ពីឆ្នាំ268ដល់ឆ្នាំ287 ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិន។ ក្រៅពីនោះ ជាមួយនឹងអាណាចក្រចម្ប៉ាដែលស្ថិតនៅភាគខាងកើតនគរភ្នំ ព្រះអង្គក៏បានរឹតចំណងទាក់ទងយ៉ាងជិតស្និទ្ធបំផុត រហូតដល់គេអាចជឿបានថា ប្រហែលជាព្រះអង្គបានពង្រីកអធិរាជភាពរបស់ព្រះអង្គលើប្រទេសចម្ប៉ានោះថែមទៀតផង។ ខ្ញុំជួនច័ន្ទបុត វិទ្យុអាស៊ីសេរី Washington។